រូបស្អាតគឺជាគុបគុំរបស់យើងបាទស្រីណាហ៊ានតាមយកទៅយើងទៅតែសម្រាប់អភិជាតាស្នេហាអ្នកណាមិនចាប់ខោខើម្លេះមកបណ្ដិចទុកចាន់វ៉ានកូនស្អប់នាងលិមួយឈ្មោះគួរឲ្យស្អប់ខ្ពើមក៏គួរមិនស្អប់ខ្ពើមស្មើនឹងខ្លួនប្រាណនេះម្នាក់នេះដែរបើសិនជានាងមិនមែនជាអ្នកបជាកាវេទមន្តគ្រឹស្ដកាលីក៏មិនអាចធ្វើអ្វីនាងបានដែរយើងមិនបានចង់ឲ្យគេស្លាប់ទេអាកេតអាកេតយ៉ាងម៉េចណាអាកេតអាកេតដួងចិត្តានាំនាងឆ្លងភពមកកាន់អតីតកាលមកពីណាដែរហេតុអីក៏មិនឃើញរាងកាយរបស់លោកនាងកាលគីយ៉ាឈ្មោះអ្នកមើលបកាយទៅនោះជាគុំគុំនៅគ្នាអញ្ចឹងមែនទេអនសល់ទុកនៅស្នាមស្នែពីបបេអើយអ្នកនាងបើនាងមិនស្អាតគឺបើគ្មាននារីណានៅក្នុងព្រះនគរស្អាតទៀតឡើយយើងមិនចង់ត្រឡប់កែងខ្លាំងនេះយើងឃ្លាតណាស់ទេខ្ញុំមិនអោយទៅលោកបងកុំភ្លេចណាស់ទៀតមកចេះថាលោកបងស្អប់ខ្ញុំសូមរងចាំទស្សនារឿងបុព្វេសន្និវាសដែលប្រកបដោយគុណភាពបញ្ចូលសម្លេងនិងរូបភាពភ្លឺច្បាស់នៅលើកញ្ចក់ទូរទស្សន៍ PNN ខ្សែជូនទស្សនាចាប់ពីថ្ងៃទី11ខែមិថុនាវេលាម៉ោង6និងម៉ោង10យប់